តើនរណាជាព្រះពុទ្ធនៅក្នុងឆ្នាំ632មុនគ្រិស្តសករាជព្រះរាជបុត្រមួយព្រះអង្គបានប្រសូតឡើងក្នុងរាជតពលភាគខាងជើងប្រទេសឥណ្ឌាព្រះអង្គធំធាត់នៅលើគំនរទ្រព្យនិងលោកីយ៍សុខតែជាចុងក្រោយព្រះអង្គឆ្វែងយល់ថាសុវត្ថិភាពនិងសុខុមាលភាពផ្លូវលោកមិនអាចធានាដល់សេចក្តីសុខពិតប្រាកដឡើយព្រះអង្គត្រូវបានជំរុញឲ្យគិតយ៉ាងខ្លាំងនៅសេចក្តីទុក្ខដែលប្រទះជុំវិញខ្លួនហើយពិតនឹងត្រួសត្រាយផ្លូវទៅរកសេចក្តីសុខពិតប្រាកដរបស់មនុស្សជាតិលុះព្រះអង្គ29ព្រះវស្សាព្រះអង្គបានចាកចេញព្រះរាជមហេសីនិងបុត្រហើយតាំងទីសេនាសនៈចំពោះបាធាគ្រូបង្រៀនសាសនាល្បីៗនៅសម័យនោះដើម្បីរៀនសូត្រពីពួកគេគ្រូទាំងអស់នោះបង្រៀនស្ទើរតែអស់នៅចំណេះវិជ្ជាប៉ុន្តែព្រះអង្គមិនចេះវិជ្ជាណាមួយដែលជាហេតុនៃសេចក្តីទុក្ខហើយនឹងវិធីបង្កើតជោគជំនះលើសេចក្តីទុក្ខនោះឡើយជាចុងក្រោយបន្ទាប់ពីចំណាយពេលរៀនសូត្រ6ព្រះវស្សាមានតែសមាធិទេដែលព្រះអង្គបានពិសោធន៍ជាមេគាទំលាយនៅអវិជ្ជាហើយព្រះអង្គបានយល់ពីហេតុនៃសេចក្តីទុក្ខភ្លាមពីពេលនោះរហូតមកគេហៅព្រះអង្គថាព្រះពុទ្ធមានន័យថាអ្នកត្រាស់ដឹងព្រះអង្គចំណាយពេល45ឆ្នាំទៀតដែលព្រះអង្គបានត្រាច់ចរជុំវិញឥណ្ឌាខាងជើងដើម្បីបង្រៀនអ្នកដទៃនៅអ្វីដែលបានរកឃើញខន្តីធម៌និងករុណាធម៌របស់ព្រះអង្គមានលក្ខណៈជាប្រវត្តិសាស្ត្រហើយព្រះអង្គមានសាវករាប់ពាន់នាក់ក្នុងព្រះជន្មវាយុ80ព្រះវស្សាទោះបីជរានិងព្យាធិក៏ព្រះអង្គមានសេចក្តីសុខនិងសេចក្តីស្ងប់រហូតព្រះអង្គបានបរិនិព្វានទៅជាទីបំផុត